អាយរ៉ាមវត្តចម្រើនអគ្គលេខាធិការខេមសុកនិងជាប្រធានសហព័ន្ធកីឡាគ្រីឃីតកម្ពុជាបានបញ្ជាក់ថាការចុះអនុសារណៈយោគយល់គ្នានៅពេលនេះជាមួយក្រុមហ៊ុន AZ Group គឺជាការជំរុញការអភិវឌ្ឍវិស័យកីឡាគ្រីឃីតកម្ពុជាឆ្ពោះទៅ SEA Games លើកទី32ឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនិងជាដៃគូយូរអង្វែងផងដែរនេះជាការបញ្ជាក់របស់អាយដាមនៅក្រោយបញ្ចប់ការចោះអនុសារណៈនៅថ្ងៃទី3ខែមករាឆ្នាំ2023នៅគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាអាយដាមវត្តចម្រើនបន្តថាកីឡាគ្រីឃីតគឺជាប្រភេទកីឡាមួយដែលមានប្រជាប្រិយភាពខ្លាំងនៅលើពិភពលោកនិងជាកីឡាថ្មីមួយនៅកម្ពុជាប៉ុន្តែជាកីឡាក្រុមដែលមានលក្ខណៈពិសេសនិងមិនងាយរកដៃគូសហការនោះទេពីព្រោះកីឡានេះគឺត្រូវការទីលានធំមានវាលស្មៅស្អាតស្តង់ដានេះជាការរួមចំណែកវិភាគទានមួយដ៏ធំរបស់ក្រុមហ៊ុន AZ Group ដែលបានផ្ដល់ទីតាំងសម្រាប់ប្រកួត SEA Games ហើយនឹងបន្តអភិវឌ្ឍកីឡាគ្រីឃីតទៅថ្ងៃអនាគតឯកឧត្តមបានថែមថា SEA Games គឺជាឱកាសរួមរំគ្នារវាងវិស័យឯកជននិងវិស័យកីឡានិងរាជរដ្ឋាភិបាលដើម្បីធ្វើយ៉ាងណាឲ្យវិស័យកីឡាក្លាយទៅជាការអប់រំសង្គមមួយដ៏ធំសម្រាប់ប្រជាជនកម្ពុជានិងសម្រាប់មនុស្សជាតិទាំងអស់នៅលើពិភពលោកថ្ងៃនេះសហព័ន្ធកីឡាគ្រីឃីតនិងគណៈកម្មាធិការជាតិរៀបចំ SEA Games មានសេចក្តីសោមនស្សរីករាយនិងសូមថ្លែងអំណរគុណដល់ក្រុមហ៊ុន AZ Group ដែលបានផ្តល់នូវការគ្រប់គ្រងរៀបចំទីលានថ្មីស្តង់ដារបរិស្ថានស្អាតដែលធ្វើឲ្យកម្ពុជាមានមុខមានមាត់នៅក្នុងការប្រកួតកីឡាគ្រីឃីតនៅ SEA Games ឆ្នាំ2023នេះលោកអ៊ីក្រែមបាឡុតបានបង្ហាញអារម្មណ៍រីករាយក្រោយខ្លាយទៅជាចំណែកនៅក្នុងការឧបត្ថម្ភគ្រប់គ្រងដល់សកម្មភាពកីឡាជាពិសេសកីឡាគ្រីឃីតនៅក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមឆ្នាំ2023នឹងថ្ងៃអនាគតគូបញ្ជាក់ថាសហព័ន្ធកីឡាគ្រីឃីតកម្ពុជាបានចុះអនុសារណៈយោគយល់គ្នាជាមួយក្រុមហ៊ុន AZ Group មានរយៈពេល1ឆ្នាំនឹងអាចបន្តភាពជាដៃគូជាច្រើនឆ្នាំទៀតដើម្បីរួមគ្នាអភិវឌ្ឍវិស័យកីឡាគ្រីឃីតកម្ពុជាឲ្យកាន់តែរីកចម្រើនដោយបណ្ដាប្រទេសដទៃទៀតក្នុងតំបន់អាស៊ាននិងពិភពលោកផងដែរ